សួស្តីបាទមកទៀតហើយមានឡានវៃកូលមកមួយទៀតហើយហើយគ្រឿងមួយនេះពិសេសជាងគេពិសេសហ្មងពិសេសត្រង់ថាមុនខ្ញុំសាងម៉ាស៊ីនបោះចិនហើយម៉ាស៊ីនបោះចិនដូចថាហើយយើងដឹងហើយណាបោះចិនទោះបីយ៉ាងណាក៏វាមិនល្អដូចបោះជប៉ុនដែរតែនេះពិសេសត្រង់ថាខ្ញុំទៅបានម៉ាស៊ីនមកនៅកន្លែងហាងអេតចាយទិញមកតែ1800បាត1800បាតរោណាបានម៉ាស៊ីន Mio 125នេះមិញមកដល់មិញសាបច្ឆេះមើលដាក់តែព្រេងដេចេះឈុលហើយស្ងាត់ទៀតនេះបោះជប៉ុនធ្វើមុនឡាននេះធ្វើមុន4 5គ្រឿងមុនប្រើតែម៉ាស៊ីនចិនហើយសាងទៅចិនមកតម្រុំដល់មុខផ្ទះអញ្ចឹងគេថាប្រើពេលវេលាមួយអាទិត្យអីអញ្ចឹងមកដល់មុខផ្ទះ10000គាត់វាលក់នៅនោះ9000ប្រហែលជា9000ជាងតិចតួចហើយថ្លៃដូចថាថ្លៃដឹកបញ្ជូនអីទៅសរុបទៅបន្ថែម4500ពីលើវាចិនមកដល់សុខខែណាតាមគ្រឿងតែប្រើទៅថារបស់ចិនមិនល្អដូចរបស់ជប៉ុនអញ្ចឹងណាអានេះរបស់ជប៉ុនទៅទិញកន្លែងហាងអេតចាយមកមិនមកគ្រប់មកខ្សែភ្លើងអីមិនមកគ្រប់ឥឡូវចាប់ដើមរើរុះរើវាហើយខាត់បាញ់ថ្នាំអីថ្មីដូចកង់នេះដោះចេញពងសំងអីដោះចេញទាំងអស់ហ្នឹងតែវាល្អព្រោះនេះអត់មានវាសំខាន់ហ្នឹងតែវាមានធុងទឹកហ្នឹងហើយចាប់ដើមរើចេញហ្មី O125 នេះអាស្រីប្រើបែនណាហើយអាស្រីថ្មីមួយទៀតប្រើក្បាលបិទបើបានម៉ាស៊ីនក្បាលបិទមកក៏ដល់ល្អជាងនឹងទៀតតែបាននេះក៏ល្អដែរមិនអីទេរបស់ជប៉ុនដែរវាធន់ដែរហ្នឹងម៉ូតូម៉ាកហ្នឹងមាន O125 ម៉ូតូអ្នកផ្ទះខ្ញុំប្រពន្ធខ្ញុំមានមួយដែរនៅជិះរងថ្ងៃហ្នឹងយូរហើយម៉ាស៊ីនមិនទាន់លាន់អីផងធានា Yamaha មាន O125 នេះគឺម៉ូតូនេះអាយុការប្រើការរបស់វាម៉ាស៊ីននេះវាប្រើបានប្រមាណប្រហែលជា2 3ឆ្នាំហ្នឹងតែវាទៅបុកដូចថាមានគ្រោះថ្នាក់ចរាចរណ៍តិចខាងមុខអញ្ចឹងណាហើយគេក៏កាត់លក់អេតចាយហើយទៅកន្លែងអេតចាយព្រឹកមិញទៅមានមួយហ្នឹងល្អជាងគេហើយនៅគ្រប់ទាំងអស់សំបីកស៊ូនេះថ្មីកស៊ូនៅល្អចេះសបកអានេះដោះទុកដាក់ម៉ូតូខ្លួនឯងហើយរបស់មកគ្រប់ទាំងអស់ហើយចាំមើលដោះរួចខាត់ឲ្យអស់ខាត់ឲ្យវាអានេះហើយបាញ់ឆ្នាំសាថ្មីហើយអាលេខាទៀលេខម៉ាស៊ីននេះអានេះលេខាទៀនេះយើងត្រូវជាចេញដូចយើងខាត់ចេញណាកុំឲ្យមានបាននេះព្រោះយើងលែងប្រើហើយមកឲ្យគេដឹកមកឲ្យទៀតឲ្យទីអេតចាយអូពេញទាំងអស់មានទាំងលោកគឺជាងតិចមានទាំងអាវ៉ែលពេញទាំងអស់យ៉ាងនេះមកនេះមកសុំនេះចង់ទិញซื้อกล้องไงอ่ะกล้องนานแล้ว
អូអានេះឡែមលេងនេះអើអើអេតអើអើអេតអឺអើលើកឲ្យខាងនេះអូយ៉ាហ៎เครื่องกล่องไฟฟ้าบูมีอยู่ครบเปล่าเนี่ยล้อมันก็มีด้วยผมสอดเอาซ้อมันนะเออล้อมีล้อดีๆผมเลยสอดเอาเอาลุงจะได้ใส่ฮะเฮ้ยเดี๋ยวอีเดี๋ยวอันนี้คนรีบมองมองก่อนเอาแล้วก็โดนโค้งอีกแล้วดิโค้งเดี๋ยวเอามาให้มีไหมมีเอาโค้งเอาได้สตาร์ทนะเอาออกเลยอันนี้ออกมาแล้วใช่ไหมอันนี้ติดอะไรนะได้ตาเราออกเลยเดี๋ยวค้อนค้อนค้อนอยู่นี่ดำเลยมันเคยทำให้น้ำมันเครื่องแห้งก่อนเนี่ยบอกว่าเติมน้ำมันเครื่องแล้วมีควันออกอ่ะនេះកន្លែងម្ញងក្រៅនេះបានកាយដាធម្មតាកន្លែងអាបដូរនេះបដូរម៉ូទ័រវាប្រើម៉ូទ័របានពួកហ្នឹងម៉ូទ័រដាក់ទៅនេះមកអញ្ចឹងហើយអានេះជុំដូចច្រើនព្រោះថាយើងយកទៅពាក់ជាមួយម៉ូទ័រហ្នឹងយើងថាវាយឺតយើងទៅរោមហ្នឹងខ្លាំងហើយឡានមិនចង់ទៅបងផងអញ្ចឹងហើយអញ្ចឹងវាចុះអត់ទៅចោះទៅណាចោះទៅតតតដែកនេះចេញមកដើម្បីដាក់ពលីនឹងឲ្យដាក់ហ្វឺតដាក់ឲ្យទៅការពារមិនឲ្យព្រេងវាហូរចោះរុចផ្សារទៅណាកាត់ទៅយកទៅនេះចាំដាក់ពួកអា
អីគេហៅដុំសាអគុយអីក៏បានដែរតែហ្នឹងយកទៅធ្វើអីក៏បានដែរតាក់អីចាំថ្ងៃក្រោយនឹកឃើញខ្ញុំថាតាក់អីដាក់តែតែនេះឲ្យវិលទៅទេសិនតែធម្មតាចំណុចនេះមិនទាន់កាត់ទេគេពេលដាក់ម៉ាស៊ីនអីរួចស្រាច់ទៅកាត់ម្ដុំនេះកាត់ទៅនេះឬក៏ទៅនេះដាក់ពលីនឹងដាក់ពលីយោងទៅមុខម៉ាស៊ីននៅខាងមុខអានេះជុំអានេះ4ជុំទៅកន្លែងកង់មួយជុំវាក្រន់ខ្ញុំមិនចាំខ្លួនណាតែនេះ10ជុំទៅកន្លែងកដូលកង់នោះមួយជុំគេហៅ10ទៅនឹង1មកចាំទៅទៅមកទាំងងងហំចង់ទៅមុខហ្នឹងអូខេចាំឲ្យខ្ញុំត្រមកទៅហើយទៅដាក់ទៅមុខសម្រាប់ដាក់ជុំត្រូនខ្លួនถอดมาน้ำด้วยใช่ไหมติดใช่ไหมถอดมาดูว่าเป็นไงบ้าง